បាទត្រីមកដល់ហើយបងប្អូនខ្ញុំកំពុងតែរៀបចំចាក់វាឲ្យរាប់ចំនួនមើលថាវាគ្រប់អត់បងប្អូនណាថង់នេះយើងកំងមក200គ្រាប់ហើយមកតាមម៉ាឡេសុទ្ធទាំងអស់បងប្អូនអត់មានដូរទេជើងនេះណាខាង farm គឺបញ្ជាក់មកគឺមានតែម៉ាឡេទេហើយគីឡូយើងកំណត់យកទៅគីឡូ150ចុះអញ្ចឹងវាមាន110 120 130 140 150អញ្ចឹងណាបងប្អូនអាចមាន100តិចតួចដែរ អញ្ចឹងគីឡូទូចទេមកជើងនេះហើយប្រភេទត្រីម៉ាឡេទាំងអស់អញ្ចឹងខ្ញុំកំពុងតែចាក់រៀបចំចាក់ហើយយើងមើលសភាពថង់វាអាណាបែកអាណាហៀទឹកអីមុនយើងយកវាកាត់ដាក់ក្នុងកដុងទឹកអីមុនអញ្ចឹងហើយកុំឲ្យវាមានបញ្ហាអញ្ចឹងណាបងប្អូនហើយយើងផ្ញើនេះមកបញ្ជាក់ងាប់មានបញ្ហាអីគឺគេអត់ទទួលខុសត្រូវទេ ញ៉ាមករស់ប្រហែលងាប់ប្រហែលទទួលគាត់ត្រូវខ្លួនឯងគេអត់មានសងយើងទេបងប្អូនហើយឡើយខ្ញុំកំពុងតែចាប់ផ្ដើមរាប់មើលថាវាគ្រប់ចំនួនដែលយើងកំងអត់អញ្ចឹងក្រោយពីខ្ញុំរាប់មកវាគ្រប់ម៉ោង200ហ្នឹង។